ការប្រកួតមិត្តភាព FIFA Series ក្រុមគោព្រៃកម្ពុជាបានលេងចាញ់នៅប្រកួតដំបូងទល់នឹងក្រុម Guinea Equator លទ្ធផល2-0ខណៈដែលគំត្រាបានលើកឡើងថាក្រុមកម្ពុជាធ្វើបានយ៉ាងល្អក្រុមជម្រើសជាតិកម្ពុជាបានបញ្ចប់ការប្រកួតដំបូងក្នុងព្រឹត្តិការណ៍បាល់ទាត់មិត្តភាពអន្តរជាតិ FIFA Series ដោយបានលេងចាញ់ក្រុមជម្រើសជាតិ Guinea Equator មកពីទ្វីបអាហ្រិកក្នុងលទ្ធផល2-0នៅក្នុងកលដ្ឋាន Prince Abdullah Al Faisal នៃប្រទេសអារ៉ាប៊ីសាអូឌីត គណៈអ្នកគមត្រាជាច្រើនថាគូព្រៃធ្វើបានល្អទូបីប្រជាយក៏ពិតមែនជំនប់ឆ្លងទ្វីបដាល់កម្ររដែរបានចាប់ផ្ដើមការប្រកួតនៅម៉ោង2:00រហូតដល់ម៉ោងប្រមាណ4:00ព្រឹកឈានចូលថ្ងៃទី23ខែមីនានេះក្រុមកម្ពុជានៅលេខរៀងទី79នៃតារាងចំណាត់ថ្នាក់ពិភពលោក FIFA Ranking Guinea Ecuador រកបាន2គ្រាប់តែម្ដងនៅវគ្គទី1ដោយធ្វើបានដោយកីឡាករ Juan Lopez Allo នៅនីតិទី10និងកីឡាករ Basilio Scolledge នៅនីតិ36 halat apani ko ban rasar rohot dol chop ka prkout pei mong yang na mny ka prkout che muoy krom mien kamrat kpuos chieng ning sammu doy kilakor mien kai sampoti thom thom nih kilakor chmroeat chet kampuchea mon ban ruinj ria knong ka prayot loe tilien lai tbat trou ban krom guinee equateur krop kroeung bal chran tae kampuchea ko mien okas knong ka bandau bal chol dabon kruthnak ning sot loe ku prkout che ban to ban toap phlang dae ការនេះបាននាំឲ្យអ្នកគាំទ្រក្រមគូប្រីកម្ពុជាមានការកោតសរសើរចំពោះការខំប្រឹងនិងធ្វើបានល្អរបស់ក្រមកីឡាករកម្ពុជាទោះមិនបានសុទ្ធបំពងសម្ដែងទីក្រមមកពីទ្វីបអាហ្វ្រិកនោះក៏ដោយបន្ទាប់ពីចំនួនបາກឆាកការប្រកួតមន្តភិបអន្តរជាតិ FIFA Series ដែលរៀបចំដោយសហព័ន្ធកីឡាបាល់ទាត់ពិភពលោកខាងលើក្រមជំរឿជជាតិកម្ពុជាបានបន្តជួបក្រមមកពីទ្វីបអាមេរិកខាងត្បូងវិញម្ដងគឺក្រមជំរឿជយិនយ៉ាងនៅថ្ងៃទី26ខែមីនា ត្រូវនឹងម៉ោង2យប់រំលងអាត្រិតឈានចូលថ្ងៃទី27ខែមីនាម៉ោងនៅកម្ពុជានៅទឹកដីកណ្ដាលនៃប្រទេសអារ៉ាប៊ីសាអូឌីតដូចគ្នាគួរនឹងថាពលរង្វាន់ FIFA Series ត្រូវបានបញ្ចូលក្នុងកាលវិភាគប្រកួតមិត្តភាពអន្តរជាតិសម្រាប់ក្រុមបាល់ទាត់ជំនឿជាតិផ្នែកបរទេសក្នុងខែមីនាឆ្នាំ2024នេះក្នុងទិសដៅសាកសមត្ថភាពការប្រកួតជាសកលបន្តពីគោលដៅយុទ្ធសាស្ត្រនេះត្រូវបានសម្ racht ដោយក្រុមប្រឹក្សាសហព័ន្ធកីឡាបាល់ទាត់ពិភពលោកកាលពីចុងឆ្នាំ2022